Ivan Vladimir Rubimik Surin 1535 ឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊ីបានផ្លាស់ប្តូរជីវិតរបស់លោកឆ្នាំមុនព្រះបាទរុស៊
លឹកនៅស្ថានីយ៍រថភ្លើងមីតសូរិនចាប់ផ្ដើមរៀបចំធ្វើការពិសោធន៍ជ្រើសរើសពូជរុក្ខជាតិនៅក្នុងចំការរបស់ខ្លួនក្នុងចន្លោះឆ្នាំ1890-1990លោកបានសម្រេចជោគជ័យក្នុងសំណង់ជាច្រើនស្ដីពីការជ្រើសរើសពូជការសម្របនឹងអាកាសធាតុការបង្កាត់ពូជថ្មីហើយបាននិពន្ធវណ្ណកម្មដ៏មានតម្លៃមួយចំនួនទៀតក្រោយបដិវត្តខែតុលាការស្រាវជ្រាវរបស់មីតសូរិនត្រូវបានរដ្ឋាភិបាលយកចិត្តទុកដាក់ជាទីបំផុតហើយវិទ្យាសាស្ត្រធំមួយត្រូវបានបង្កើតឡើងក្រោមការដឹកនាំរបស់លោកអ្នកប្រាជ្ញយើងបានទទួលឥស្សរាជយសលេនីននិងឥស្សរាជយសទង់ជ័យក្រហមដែលមានស្នាដៃធំធេងរបស់ខ្លួនចំពោះប្រទេសជាតិចាប់ដើមពីក្របផ្លែប៉ោថ្ងៃមួយឪពុករបស់មីតសូរិនបានមកពីដើរលេងស្រុកឆ្ងាយគាត់បានឲ្យដល់កូនកូននៅផ្លែប៉ោទុំយ៉ាងធំធំឡើងពណ៌លឿងឆ្អៅគ្រួសារទាំងមូលបានរោមជំវិញលោកម្នាក់ម្នាក់រឹតផ្លែប៉ោមួយដល់ឡាយមីតសូរិនដែលមានអាយុទៅតែ10ឆ្នាំបែរជាមិនអើពើសោះពួកម៉ាចេះតែតាមមើលហើយឲ្យតែឃើញគេក្រវត់ចោលគ្រាប់នៅកន្លែងណាក៏ដើររើសយកមកទុកបងស្រីឃើញដូច្នេះក៏និយាយលេងថាអូណែមីតសូរិនចូលចិត្តគ្រាប់វាជាងផ្លែទៅទៀតឬពួកម៉ាឆ្លើយតបវិញយ៉ាងធម្មតាបាទពីព្រោះវាមានគ្រាប់ទៅវាមានផ្លែច្រើនយ៉ាងនេះណាមីងពួកម៉ាយើងបានយកគ្រាប់ផ្លែប៉ោមទាំងនោះទៅបណ្ដោះនៅជ្រុងចំការហើយតាមមើលថែទាំវាជារៀងរាល់ថ្ងៃមិនយូរប៉ុន្មានគ្រាប់ក៏ដុះលូតលាស់ក្លាយជាកូនដើមប៉ោមយ៉ាងល្អប្រការនេះហើយដែលជាពន្លកនៃបណ្ដាសំណង់ច្នៃប្រឌិតរបស់មីតសូរិននាពេលអនាគតជន់ជាប់ពីរត់ដោយអំពើបំផ្លាញមួយជីតាមីតសូរិនជាអ្នកក្សេត្រសាស្ត្រមួយរូបនៅក្នុងចំការរបស់គាត់នៅរីយ៉ាសង់មានដើមហូបផ្លែប្លែកៗនិងមានដើមឈើជាច្រើនថ្ងៃមួយពេលចេញទៅមើលចំការគាត់ខឹងច្រឡោតយ៉ាងខ្លាំងដោយឃើញមែកឈើមួយចំនួនត្រូវកាច់បាក់លោកតាក៏ទៅហៅមីតសូរិនមកស្ដីបន្ទោសហេតុអ្វីបានជាចៅឯងមកលេងបំផ្លាញកូនឈើយើងយ៉ាងដូចនេះចៅចៅចង់ធ្វើពិសោធន៍បង្កាត់ពូជតាមពិតគឺកុមារបានកាច់មែកឈើទាំងនោះដើម្បីរៀនផ្សាំដោយឃើញចៅរបស់ខ្លួនដូចជាចូលចិត្តការងារចំការលោកតាក៏បានណែនាំឲ្យមីតសូរិនចេះរបៀបផ្សាំមែកឈើនៅថ្ងៃក្រោយមកពេលបានក្លាយទៅជាអ្នកប្រាជ្ញហើយមីតសូរិននៅតែនិយាយថាជីវិតធ្វើជាសកម្មភាពវិទ្យាសាស្ត្ររបស់ខ្ញុំចាប់ផ្ដើមពីចំការរបស់ជីតាខ្ញុំជាអគិសនីដោយបង្ខំចិត្តឈានចូលក្នុងឆាកជីវិតមីតសូរិនមានឋានៈត្រឹមតែជាបុគ្គលិកធម្មតានៅស្ថានីយ៍ Gozilov ប្រាក់ខែដែលលោកបានទទួលស្ដួចស្ដើងមិនគ្រប់ឲ្យលោកទិញនៅឧបករណ៍ធ្វើចំការផងមីតសូរិនត្រូវរកគ្រប់មធ្យោបាយដើម្បីរកប្រាក់បន្ថែមដោយវិធីទទួលជួសជុលឧបករណ៍អគិសនីនិងគ្រឿងម៉ាស៊ីនមួយចំនួនជាងអគិសនីដោយបង្ខំចិត្តធ្លាប់ធ្វើការរហូតដល់ជោគជ័យក្នុងបន្ទប់ដេកដល់ចុងអៀតរបស់ខ្លួនដើម្បីបានប្រាក់យកទៅផ្គត់ផ្គង់ការចំណាយសម្រាប់បណ្ដោះពូជរបស់លោកនៅពេលនោះមានមនុស្សងឿងឆ្ងល់ចំពោះសំណងស្រាវជ្រាវពូជរុក្ខជាតិរបស់លោកហើយសួរលោកថាបងឯងបានមកពីណាពូជល្អល្អកម្រមានទាំងនេះមីតសូរិនក៏សើចហើយនិយាយលេងថានេះជាលទ្ធផលរបស់អំពែនិងវត្តនឹងឯងកម្បាំងរបស់ដងព្រៃខូរីយូសដែលធ្វើការហួសកម្លាំងនៅឆ្នាំ1880មីតសូរិនត្រូវមានជំងឺរាតត្បាតយ៉ាងធ្ងន់ធ្ងរគ្រូពេទ្យបញ្ជាលោកឈប់ធ្វើការហើយត្រូវទៅសម្រាប់បំពេញសុខភាពនៅតំបន់ព្រៃខូរីយូសដែលនៅឆ្ងាយពីទីក្រុងក្នុងរយៈពេលស្នាក់នៅទីនោះពាក្យថាសម្រាប់ការងារតែការពិតមីតសូរិនមិនបានទុកចោលនូវឱកាសដ៏ល្អនេះទេ
លោកធ្វើការតាមដានមើលពិភពរុក្ខជាតិនិងស្រាវជ្រាវប្រមូលទុកនៅគំរូរបស់រុក្ខជាតិនីមួយៗហេតុនេះលោកប្រមូលទុកយ៉ាងច្រើនបង្គួរនៅឯកសារជាក់ស្ដែងដែលនៅថ្ងៃក្រោយមកវាជាទុនក្នុងការបង្កើតបានជាសំណង់ឆ្នៃប្រឌិតធំៗថ្ងៃក្រោយមកទៀតពេលរំលឹកពីរឿងនេះឡើងវិញមីតសូរិននៅតានីយ៉ៃរបៀបកំ្លែងថាប្រកាសអាចកំបាំងនៅក្នុងតំបន់ព្រៃខូរីយ៉ូស ទ្រព្យសម្បត្តិរបស់ធម្មជាតិក្នុងអំឡុងសាមសិបឆ្នាំធ្វើការក្រោមអំណាចស្ដេចស្យ៉ាមីតសូរិនមិនដែលទទួលនៅការឧបត្ថម្ភតិចតួចណាឡើយទាំងស្មារតីទាំងសម្ភារៈក្នុងពេលនោះក្រសួងកសិកម្មត្រូវចំណាយប្រាក់ក្នុងមួយឆ្នាំមួយឆ្នាំយ៉ាងច្រើនសម្រាប់ទិញពូជរុក្ខជាតិពីក្រៅប្រទេសស្ថិតចំពោះស្ថានភាពនេះមីតសូរិនត្រូវតែត្អូញត្អែរវាពិតជាល្ងង់ខ្លៅណាស់ បើចេះតែនឹកថាអ្វីៗទាំងអស់របស់ក្រៅប្រទេសសុទ្ធតែល្អលើសប្រទេសយើងនោះវាច្បាស់ណាស់ថាដើមឈើរបស់គេគេដាំក្នុងលក្ខណ្ឌអាកាសធាតុនិងបច្ចេកទេសរបស់គេហើយវាមិនអាចមកសមស្របនឹងលក្ខណៈសម្បត្តិរបស់ប្រទេសយើងឡើយចាំបាច់ត្រូវតែពង្រឹងលទ្ធភាពសក្តានុពលរបស់យើងហើយលទ្ធភាពនេះមិនមែនតូចតាចឡើយប្រការផ្ទុយស្រឡះពីគ្នាមួយ គឺនៅពេលដែលជនជាតិរុស្ស៊ីបញ្ចេញអាកប្បកិរិយាមើលងាយមើលស្រាលសំណង់ឆ្នៃប្រឌិតរបស់មីតសូរិននោះបណ្ដាប្រទេសក្រៅគេបែរជាយកចិត្តទុកដាក់ទៅវិញឆ្នាំ 1912ពូជថ្មីជាច្រើនដែលមីតសូរិនរកឃើញត្រូវបានគេលួចយកទៅអាមេរិកហើយដាក់ឈ្មោះអាមេរិកទៀតផងក្រសួងកសិកម្មអាមេរិកបានចាត់មនុស្សមកដល់ប្រទេសរុស្ស៊ីឲ្យជួបមីតសូរិនដើម្បីស្នើទិញពូជថ្មីៗដោយឲ្យតម្លៃយ៉ាងខ្ពស់ ពេលនោះមីតសូរិនកំពុងជួបការលំបាកយ៉ាងខ្លាំងលើបញ្ហាប្រាក់កាសតែអ្នកប្រាជ្ញើផ្ដោតផ្ដាច់មិនព្រមលោកទេលោកពូជទាំងនេះឬមិនបានទេនោះជាទ្រព្យសម្បត្តិរបស់ជាតិមិនមែនជាកម្មសិទ្ធិបុគ្គលរបស់ខ្ញុំតែម្នាក់ទេក្រោយពីវិបត្តិបានទទួលជោគជ័យមីតសូរិនបានប្រគល់ទាំងចំការបណ្ដោះពូជទាំងបណ្ដាសំណង់របស់ខ្លួនឲ្យរដ្ឋាភិបាលដែលជាប្រទេសកំណើតរបស់ខ្លួនគឺសូវៀតជាអ្នកគ្រប់គ្រង សាលារៀនរបស់ដើមឈើមានម្ដងនោះមានគេយកមកឲ្យមីតសូរិននៅពូជបោមដ៏ឆ្ងាញ់ហើយនិយាយថាត្រូវដាំវានៅក្នុងសាលកញ្ចក់ពូជបោមអភិជននេះមិនអាចទ្រាំបាននឹងខ្យល់រងាក្នុងការប្រែប្រួលរបស់អាកាសធាតុឡើយមីតសូរិនបាននិយាយលេងតបទៅវិញថាទុកចាំខ្ញុំមើលមើលបើសិនជាវាមិនចេះទ្រាំរងាយើងនឹងបង្រៀនឲ្យវាទ្រាំរងា លោកបានយកគ្រាប់ពូជនេះទៅបណ្ដោះនៅចំការបណ្ដោះដែលមានចម្ងាយ300គីឡូម៉ែត្រនៅទិសខាងជើងពេលបណ្ដោះកូនបានសម្រេចហើយលោកក៏រើសនៅដើមដែលពូកែទ្រាំរងាជាងគេយកទៅដាំនៅកន្លែងឆ្ងាយជាងមុនទៀតក្រោយរយៈពេល 2-3ឆ្នាំមីតសូរិនមានពូជដើមប៉ោមថ្មីទ្រាំបានរងាហើយផ្លែក៏មានរសជាតិឆ្ងាញ់ពិសាលោកបានផ្ញើផ្លែមួយចំនួនទៅឲ្យម្ចាស់ដើមរបស់វារួចសរសេរថាឆ្លងកាត់សាលារៀនរបស់យើងខ្ញុំ ពូជបោមអភិជនរបស់លោកបានប្រែក្លាយជាពូជមានមារយាទធម្មតាវិញហើយព្រះអាទិត្យមិនលិចនៅលើចំការដើមឈើទេចាប់ពីឆ្នាំ 1921 ដល់ឆ្នាំ 1935 ជំរំពីសោតស្រាវជ្រាវពូជពងនិងជ្រើសរើសពូជត្រូវការទទួលខុសត្រូវរបស់មីតសូរិនបានផលិតដើមឈើជាង 1,000,000 ដើមដែលមានគ្រាប់ពូជថ្មីៗផ្គត់ផ្គង់ឲ្យទូទាំងសហភាពសូវៀត បន្ទាប់មករុក្ខជាតិរបស់មីតសូរិននៅចេញផុតពីព្រំដែនសូវៀតទៅដល់អឺរ៉ុបកណ្ដាលនិងប្រទេសមួយចំនួនទៀតផងក្នុងសន្និបាតវិទ្យាសាស្ត្រប្រារព្ធខួបអនុស្សាវរីយ៍លើកទី100ថ្ងៃកំណត់របស់មីតសូរិនអ្នកប្រាជ្ញស៊ីយ៉ាកូលេវបានប្រើនៅរូបភាពមួយដើម្បីលើកសរសើរដល់ការរួមចំណែករបស់អ្នកគូតគោលវិទូដ៏មហិមានេះថាព្រះអាទិត្យមិនលិចលើចំការមីតសូរិនទេ